DP Plus News សូមស្វាគមន៍ប្រមុខរដ្ឋាភិបាលកម្ពុជាបានចាត់ទុកថាឥណទានកាបូនគឺជាប្រភពហិរញ្ញវិទានដ៏មានសារៈសំខាន់នៅក្នុងការរួមចំណែកកាត់បន្ថយឧស្ម័នផ្ទះកញ្ចក់នៅទូទាំងពិភពលោកសម្ដេចជួរហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាកម្ពុជាចាត់ទុកឥណទានកាបូនជាប្រភពធនធានហិរញ្ញវិទានដ៏សំខាន់សម្រាប់សកម្មភាពកាត់បន្ថយការបញ្ចេញឧស្ម័នផ្ទះកញ្ចក់ហើយកម្ពុជាបើកចំហទទួលការចូលរួមនៅក្នុងភាពជាដៃគូជាមួយបណ្ដាប្រទេសនិងវិស័យឯកជននានាដែលមានចំណាប់អារម្មណ៍ក្នុងវេទិកាអភិវឌ្ឍធម្មពលកាបូនទាបថៃយ៉ានឆ្នាំ2021ក្រោមមូលបត្រធម្មពលអាកាសធាតុបរិស្ថាននាព្រឹកថ្ងៃទី3ខែកញ្ញាឆ្នាំ2021តាមប្រព័ន្ធវីដេអូសម្ដេចនាយកហ៊ុនសែនបានដឹងថាកម្ពុជាក៏បានកត់សម្គាល់ដោយយកចិត្តទុកដាក់ផងដែរនៅកំណត់ព្រួយផ្ដើបង្កើតផែនការពាណិជ្ជកម្មទីផ្សារជួញដូរកាបូននៅក្នុងប្រទេសចិនសម្ដេចទីជួបបានមានប្រសាសន៍ថាប្រទេសកម្ពុជាបានទទួលជោគជ័យក្នុងការចូលរួមទីផ្សារកាបូនស្ម័គ្រចិត្តក្នុងរយៈពេលជាច្រើនឆ្នាំកន្លងទៅនេះហើយកម្ពុជាកំពុងរៀបចំការងារមួយចំនួនបន្ថែមទៀតនៅក្រោមកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្ដីអំពីការប្រែប្រួលអាកាសធាតុកម្ពុជាចាត់ទុកឥណទានកាបូនថាជាប្រភពហិរញ្ញវិទានដ៏មានសារៈសំខាន់ប្រកបដោយចីរភាពដ៏សារៈសំខាន់មួយសម្រាប់សកម្មភាពកាត់បន្ថយការបញ្ចេញឧស្ម័នផ្ទះកញ្ចក់ហើយកម្ពុជាបើកចំហទទួលការចូលរួមនៅក្នុងភាពជាដៃគូជាមួយបណ្ដាប្រទេសនិងវិស័យឯកជននានាដែលមានចំណាប់អារម្មណ៍ជាមួយគ្នានេះសម្ដេចវិទូក៏បានលើកឡើងផងដែរថាត្បិតតែកម្ពុជាជាប្រទេសដែលមានកម្រិតនៃការអភិវឌ្ឍទាបរាជរដ្ឋាភិបាលកម្ពុជាមានការប្រាជ្ញាចិត្តខ្ពស់និងកំណត់យកធម្មពលអាកាសធាតុនិងបរិស្ថានជារបៀបវារៈគោលនយោបាយដ៏សំខាន់សម្រាប់រយៈពេលវែងក្រោមអភិក្រមជាបញ្ហារួមប៉ុន្តែការអនុវត្តផ្សេងៗគ្នាទៅតាមការទទួលខុសត្រូវនិងសមត្ថភាពរៀងៗខ្លួន។